មកប្រាំងមានមេប្រាំងប្រាំងប្រាំងខ្មោចខ្មោចអាទីឲ្យទុកណាសុំដូនតាកុំឲ្យខឹងសបាយើងណាសុំគាត់ណាកុំទឹកអីលោកចាយប់ស្ងាត់ចិត្តព្រេងតូចនេះជាអីយប់ស្ងាត់ណាព្រេងតូចតែចិត្តភ្លេងតូចចឹងហ៎ភ័យអីអីមានអាចារ្យមានអាចារ្យហ្នឹងហើយកុំភ័យចាំតែមើលគេចាំតែមើលកន្ទីរីកន្តែរ៉ែសัตว์ទុកកែយំសណ្ដែកគួ5គុំបង្គួយចូលជ្រកទឹកខោរណៃរណងរទេះផុងកម្មកន្ត្រឹមបាយជោកន្ត្រឹមបាយជោឥឡូវនេះណារៀបចំរួចហើយរណ្ដាប់មានទាំងទៀនធូបមានទាំងមន់ស្ងោមានទាំងក្បាលជ្រូកកុំតន់អាលូកមានច្រើនក្រៃណាអាមានទាំងទឹកសុទ្ធមានទាំងកុកត្រួចមានទាំងសូដាមានច្រើនទៀតណាមានទាំងផ្លែផលីផល្លាអីមានហើយផលីផល្លាមានទាំងផ្លែមង្ឃុតសមុទ្រសេដាមានច្រើនកែងណាផ្លែខ្វិតផ្លែកសាំងមានទាំងផ្លែបាយក្តាំងមានដែរបាយក្តាំងបាយក្តាំងមានដែរទាំងខ្នោតទុំមានទាំងមាសដុំមានទាំងមាសផាយមានច្រើនរោហើយមានទាំងកាឡាឆាកាក៏មានដែរដូច្នេះបើសិនជាដូនតាបានទទួលខ្សែផ្សោយហើយក៏សូមជូនពរសពសង្ការដល់កូនប្រុសស្រីឥឡូវនេះកូនចៅប្រុសស្រីសូមកោះយកធាតុទៅកាន់ភូមិកោថ្មីសូមផ្ដល់សិរីមង្គលជោគជ័យទៅណាចូលចិត្តអនត្តសោសូមឲ្យកូនចៅបានមានភាពថ្លៃថ្នូរគ្រប់ទីកន្លែងគេឲ្យកោតស្ញែងគ្រប់ទីគ្រប់ពេលវេលាសុខសិរីមង្គលជោគអើយគូចង់ប្រកាសសិទ្ធិខំងាលហ្នឹងអាប៉ាម៉ែកុំសម្លាប់ពួកគេអីអូ អាណិតពួកគេណាអាណិតអាណាគេអូអាណិតតាម្នាក់នោះ កាន់មើលណែនេះរោគនេះយើងបានរើសទុកឲ្យឯងណាមើលណែណែស្អាតទេមើលណែណែណែ គាត់ផងកំមុំមែន នឹងហើយដែលខ្ញុំនិយាយនោះណា អូយស្អាតណាស់អូនរោគនេះត្រូវមួយអូនហ្មងចាញ់ហ្មងហើយនេះស្បៃនេះគ្រប់មុខណែអូយកុំជីបាយឆាយ ហេតែកុំខ្លាចប្តីនៅនឹងទៅមូលនេះ ហេ ទៅវាស្ងាត់ទៅខ្លាចទៅសបល់ទៅតាមវិញមកមកទៅតាមវិញ តន់ទៅអីថាណែតិចទៀតណាប៉ុន្មាននឹងឃើញអីដែលប្លែកមិនដែលឃើញហ្មងយល់ទេថមតិចណាណា ទៅអត់ទេខ្មៅទៅតាមវិញ អត់អីអីត្រង់តិចទៀតទៅហេហេ អាខ្មៅយ៉ាងឯងលោកអត់ថ្ងៃមុននោះឈុនហោកឆេងហោ មើលមកវិញកុំខ្លាចមើលទៅស៊ីមើលណែចុះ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 ទៅបារម្ភមើលគ្នានៅខ្មោចស្លូតទេកុំទៅខ្លាចគេធ្វើអីថ្ងៃហ្នឹងកាវគេនោះណែឃើញទេហើយពួកយើងពីរនាក់ដំណើរពុកម្ដាយខាងកូនកុំខ្លាចពុកម្ដាយខាងប្រុសសូមគោរពលោកចាស់ស្រីណាំចាស់ស្អីឯងហើយព្រោះចុះកៅអៅបានមកពីណាចុះកៅអៅអ្នកភ្នួងឆ្លៀកឲ្យស្អាតសូមគោរពម្ចាស់ស្រីមកពីណាទៀតហើយបណ្ដោយនាងខ្ញុំឈ្មោះរស្មីដួងច័ន្ទចំណែកកងកាជាម្ចាស់សម្អាងការនេះណាចាដែលបានឧបត្ថម្ភសម្អាងការដែលឥតគិតលុយហួចនៅឋានខ្មោចហ្នឹងប្តីមានសម្អាងការណាណាដឹងបងមិនដែលនៅឋានខ្មោចមិនផងហួចដូចជាចម្លែកដល់អីនេះហេមិនដែលជួបមិនដែលលឺមិនដែលប្រទះនេះហើយបើសិនជាប្រាប់គេក៏គេមិនជឿដែរចាលើពីច្បាប់ផ្សេងដែរអួយខ្លាចទៅចាប់ឃើញតែឥឡូវណែឈប់គិតឈប់បារម្ភឈប់ភ័យណាប្តីនៅចិត្តហ្នឹងឥឡូវឃើញណាហួចងាប់មែនតើទេងាប់មែនងាប់ដោយសារទឹកនំផ្អែមហ្នឹងមែនទេមែនទេជាយូរណាស់ជាដាច់ផឹងងាប់ដោយសារដាច់ខ្យល់បាត់ឥឡូវបានចេះតែប៉ុនតោះចាត់ចែងណាអូណាបាយខុនបាយខុនឲ្យចេះទេណាជូនពោជូនជ័យសិរីមង្គលដល់គូស្វាមីភរិយាថ្មីកើតការវិជាជុំជាដល់ជើងភ្នំកើតស្រូវកើតកណាជាដល់កុហកហ្នឹងសូមឲ្យមានកូនមានចៅឲ្យបានច្រើនច្រើនណាបងអាមួយគេអើយសុខសប្បាយសុខសប្បាយណាអាមួយគេក៏ស៊ីអាចអាទីក៏ស៊ីអាចស៊ីអាចថ្ងៃហ្នឹងស៊ីអាចស៊ីអាចទាំងពីរហ្មងណា ទាំងពីរអាចទាំងពីរបាយឪក៏ស៊ីអាចដែរមកឥឡូវយើងដល់ពេលនេះណាយើងដល់ពេលបាយហើយណែដំបងឡើយណែសិញនឹងសិញនេះបាយដល់ធីជូណាដើមណាពីរនាក់ណាកាន់ដៃទៅពីរនាក់អាតោះចាប់ដើមចង់ម៉ែវាអូយបងចានមកស្ងាត់ស្ងាត់ខំតភ័យហើយអីតែចាស់ស្រីខ្ញុំមកជួយធ្វើម្ហូបតាគឺពុកវាឃើញទេខ្ញុំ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 មិនបានកុហកខ្ញុំមិនបានកុហកពុកវាឯងទេឃើញទេណែណែណែហើយថ្ងៃហ្នឹងមិនអត់ទៅផ្ទះសម្អាងកាយថ្ងៃនេះឈប់មួយថ្ងៃដេកអមដេកអនៅស្ថានខ្មោចសោះទៅដេកអក៏ទំនើបមែនបងអូយវាទៅខាងនោះវិញហើយហើយមិនបានអីមកផ្ញើខ្ញុំចាលហុងខ្ញុំតាមតែបាយនិគិនផ្ទះមិញហ្នឹងណាខ្ចីថ្មីហើយសៀនទៀតឆៃទៅស្ញាជុំមើលឈ្មោះទេអត់ទេឯងនឹងនេះឯងអូយតែឯនេះញ៉ែឥឡូវយើងទៅប្រាប់ប្លង់ចូលចូលទេចូលទៅស្អីបើមិនចូលទេបើមិនចូលទេចូលអត់ ឯងមានខ្មោច ទេចាក់កូនតឡងហ្នឹង បាទផលិតចាក់ផលិតទៅមានខ្មោចចេះថាដល់នេះឃើញច្បាស់ភ្នែក តឡងឯងនេះកុំទៅជឿខ្មោចណាបើចេញមកទាំងថ្ងៃនេះទៅតឡងឯងព្រិលភ្នែកទេអីព្រិលខ្មោចយកស្អីរត់មកលុះព្រលឹងអស់ហើយខ្ញុំទាំងពីរនាក់ឃើញផ្ទាល់នឹងភ្នែកណាតឡងដូចជាមិនសមអីតឡងដូចជាមិនសមទេអីសមខ្ញុំឃើញច្បាស់ភ្នែករឿងអីសមកុំនិយាយច្រើនពេកប្រយ័ត្ន ទៅធ្វើឃើញច្បាស់ភ្នែកទៅពិតពិតមក នេះតឡងអញនឹងខ្លាចខ្មោចអី ខ្លាចច្រឡំមិនខ្លាចដែរ ខ្ញុំអត់មានខ្លាចទេ ខ្ញុំណានៅក្រោយ ណាពីណាក្រោយជើងអីខ្ញុំអត់ខ្លាចលេង ញាក់ដល់ញ៉ាំ កំពុងធ្វើអីហ្នឹង កំពុងតាជូតស្រាក់បែកឡើងធ្វើម្ហូបយកទៅជូនពុកហ្នឹងណាបង ហើយមានអីខ្ញុំជួយអត់ អត់មានអីទេគ្រាន់ជូតស្រាក់ឥឡូវជួយមកជូតទាំងអស់គ្នាមកចឹង តែព្រឹកខ្ញុំមកជួយណាចាស្រី អូខេ អូខេដឹងកូនឪពុកម្ដាយល្អណាស់ ទៅមកមួយជាតាប៉ាន់ទៅមកណាពេលប្រឡូកចឹងណាខ្មោចចេញដើរហក់ត្រឡប់ឲ្យឲ្យមកពីថ្ងៃមក ឲ្យមកពីថ្ងៃវាភ្លឺឃើញច្បាស់អត់ទេអុយចុះពុកវាឯងទៅធ្វើអី ជឿខ្ញុំ អើហើយចុះឯងទៅចកត់កត្រឡងអីអើយឯងនេះនេះ អូសบายកូនអត់អី ថ្ងៃនេះអរគុណក៏មហូបយកមកឲ្យពុកពិសាឲ្យឆ្ងាញ់ញ៉ាំកន្លងម្ដងពុកណោះកូនអត់អី អីអត់អីកូនកូនឯងអត់អីទេ សាខ្ញុំសុខសប្បាយតែពុកថ្ងៃហ្នឹងខ្ញុំមានក្តីសុខជាពិសេសខ្ញុំមានសុភមង្គលទៀតអូពុកក៏ជួយអរកូនដែរ ហ្នឹងពុកនេះញ៉ាំបាយនេះ អីទេកូនអត់អីអាចទៅកូនទូផងអាចទៅ នេះពុក អត់អីកូនអត់អី លោកអូលោកលោកអាចារ្យផលិតតាអូនឹង អូ លោកអាចារ្យផលិតតា បាត់ល្ងឹតបើកភ្លឺអ្នកដឹងបានដឹងទូលោកអាចារ្យផលិត ណែអ្នកទាំងពីរបើហៅហៅឲ្យចំឈ្មោះកុំប្រហាក់ប្រហែលហ្នឹងណាអាចារ្យនេះអាចារ្យផលិតចំ អូលោកអាចារ្យមកចិត្តខ្ញុំហ្មង អ่ะចុះឈ្មោះផលិតចំមិនណែ ផលិតចំអូយលោកអាចារ្យស្អី ហ្នឹងអើហើយចូលណែពីអ្នកបងប្អូនមួយតសក់មួយលពើនឹងទៅណាមកនេះបដៅអ្នកតសកនោះ ខ្ញុំមើលទៅមកពីវត្តចា អូ អាចារ្យទៅប្រគេនហើយចង់ឲ្យលោកអាចារ្យទៅណាមកណាដែរហ្នឹង ណែខ្ញុំនឹងគិតទៅភូមិឯត្បូងឯណោះទៅប្រសិទ្ធិសូត្រមន្តឲ្យគេអ្នកភូមិឯនោះណា ណែនិយាយចឹងណាលោកអាចារ្យឥឡូវស្អាតសង្ហាជាងមុនទៅទៀតណោះណោះ មែនហ្នឹងសង្ហាជាងមុនមែនហ្នឹង អើណែកុំបញ្ចោគ្នាណែតែប៉ុណ្្នឹងខ្ញុំពីដើមមកតែប៉ុណ្្នឹងនិយាយពីអ្នកទាំងពីរហ្នឹងក៏ស្អាតដែរវាថាសម្រស់វិញស្រស់ជាងគេក្នុងភូមិដាច់ប៉ាត់ប៉ាត់ប៉ាត់ចឹងមក អរគុណណាស់លោកអាចារ្យដែលបានសរសើរខ្ញុំថាខ្ញុំស្អាតនោះ និយាយមែនបើអាចារ្យដូចថានៅលីវដោយកាលមុនអីកិច្ចមនុស្សចេះដឹងកសោបទាំងអស់យកធ្វើប្រពន្ធបាត់ហើយ អូយងាប់ហើយអាចារ្យអើយនិយាយផ្ដេសផ្ដាស់មិនលោកអាចារ្យចង់បានខ្ញុំពីអ្នកបងប្អូនហ្នឹងយកទៅធ្វើប្រពន្ធទាំងពីរហ្មងហ៎មិនឲ្យខ្ញុំមិនមានប្តីមួយហ៎ អើជាមួយអាណាបានជាមួយកងានកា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 កសោបទាំងពីរឡើងចាប់ដល់លើផ្ទះហ្មងមកស្រឡាញ់ក្រឹបចឹងហ្មង ខំនិយាយលឺលឺតិចទៅតែលឺទៅដល់បងមិនប៉ោះខ្ញុំគិតថាលោកអាចារ្យឯងរកផ្លូវរកមិនតឥឡូវ បិទល្ងឹតបើកភ្លឺអ្នកដឹងបានដឹងនិយាយលេងទេណាណែបើនិយាយទៅខ្ញុំនឹងដូចថាបេះដូងមានតែអូនពេញប៉ោះតែម្នាក់គត់ស្រឡាញ់ស្មោះជាងគេក្រៅពីអូនពេញប៉ោះគឺខ្ញុំមិនត្រូវការចឹងមកអូខ្ញុំទៅបញ្ញាប់រវល់ទៅ លោកអាចារ្យ អ្នកទាំងពីរមេការអីហ្នឹងវ៉ៃ អឺតែគ្រូ មន់ ប្រកេនគ្រូ អី មន់ តកតែ អូគេហៅតកតែយើងខយ ទុកកន្លែងទីទួលសុវត្ថិភាព បាទគ្រូចាំ ខ្ញុំគ្រូខ្ញុំខ្ញុំគ្រូខ្ញុំចេអាអាទុកតែនឹងណា បាទលោកគ្រូឲ្យលោកគ្រូជួយដេញវេលាមើលចង់បានប្រពន្ធហ្នឹង ចង់បានប្រពន្ធ បាទ អើចង់ខាងស្អីឈ្មោះអីដែរវ៉ៃ អូឈ្មោះអត់ស្គាល់គ្រូស្គាល់ឆ្នាំ ឆ្នាំអី ឆ្នាំឆ្កែ ឆ្នាំឆ្កែអើចុះអាចៅអីឈ្មោះអីអាឆ្នាំអី ខ្ញុំដូចជាឆ្នាំប៉ប៉ែ ប៉ប៉ែប៉ប៉ែហើយនឹងឆ្កែបោកជាអូសេនៃប៉ាណងសើនៃប៉ាណង ស្អីគេគ្រូ ម៉ាយម៉ាយជាមីកាយ ស្អីគេគ្រូ ទេណាมันបានទេការมันបានទេខែប្រាំងណាកុកកុកកាខែប្រាំងអត់អីស៊ីរិញរឿងស្គមប្រានយល់ទេអត់អីស៊ីខែប្រសាកាបាន អូគ្រូនៅសល់7 8ខែទៅនោះ បានត្រឹមបាទត្រឹមបាទត្រឹមมันបានទេណាគឺរឿងហ្នឹងមកដល់ហើយ ត្រឹមគេយកប្តីបាត់ ត្រឹមគូចៅឯងត្រូវតែប្រសាមក គ្រូបាច់ដាក់មកបាទ ណាកុំស្ដាយមន់ស្ដាយការឲ្យបានសោះ ចុះលោកគ្រូចុះឥឡូវតនឹបបានហើយគិតបានតនឹប ណូណូណូជាមីកាយម៉ាយម៉ាយលោកគ្រូធំឲ្យតែបានអ្នកស្រុកអ្នកភូមិសុខសប្បាយគ្រូធំសប្បាយចិត្តរីកថ្លើមបន្ថ្លាងណាបង អរគុណចុះគ្រូលាសិនហើយ ចាប់បាទស្ដាប់បណ្ដាំចុងក្រោយលោកគ្រូទេសិនណា មិនគ្រូ បើសបងសូមកុំបាក់បដល់ច្បាប់ចរាចរណ៍គោរពផងពាក់មួកសុវត្ថិភាពប្រយ័ត្នបុកទ្រូងផ្លូវ គ្រូក្នុងភូមិយើងមានជុំមក ឯលោឡើងទៅក្រុងណាដែរ តែពេញមាន គ្រូមើលអត់យកទៅនឹកដែរចឹងខ្ញុំសុំបកបកទៅផ្ទះវិញ ចូលទៅ ចឹងខ្ញុំយកគ្រូណាបាទលាគ្រូ អឺបាទលោកគ្រូអូមានការគ្រូមានការគ្រូ ណែមុនហ្នឹងគេទាំងពីរយកមន់មកថ្វាយហើយថាយកសបកទៅវិញឥឡូវបាត់មន់ឃើញតែសបកនេះ អូយមិនដឹងលោកគ្រូអាត្រឹងឯងយកមន់ទៅស្អីណា ណែមន់នៅនោះតើ បាត់ល្ងឹតបាត់ភ្លឺ អេអាហ្នឹងខ្ញុំដឹងតើគ្រូ អ្នកដឹងបានដឹង អូយកយកសោច្រឡងច្រឡង បាទណែបាត់ល្ងឹតបាត់ភ្លឺអ្នកដឹងបានដឹងកែបខូចគ្រូកែបខូច អូកែប ល្ងឹតបើកភ្លឺតែអ្នកដឹងបានដឹង អ្នកដឹង សាំងនៅតើគ្រូសាំងនៅ គ្រូដឹងដឹងច្រើន អូ ណៃតិចបាត់ល្ងឹតបើកភ្លឺ យើលោកគ្រូទុកទៀតដាក់សៀកលោកគ្រូលេងសៀកទៀតលោកគ្រូលេងសៀកមកដាក់ទៀតយើ បាត់ល្ងឹតបើកភ្លឺ លោកគ្រូចេះលេងសៀកទៀតហ៎អឺលោកគ្រូអរគុណលោកគ្រូអើយយេលោកគ្រូចេះលេងសៀកទៀតតោះ ខ្ញុំទុក អត់អីសៀកយ៉ាងណា